ឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញអំពី application មួយដែលអាចធ្វើការ record screen ហើយមានលក្ខណៈងាយស្រួលជាងគេបងអស់ហើយជា application ថ្មីផងជាដំបូងខ្ញុំត្រូវចូលទៅលើ Safari ទីបាទចូលទៅលើ Safari នេះបាទបន្តមកទៀតខ្ញុំធ្វើការវាយទៅលើពាក្យថា Tutu App បាទបាទនេះ tutuapp.vip tutuapp.vip បាទឬក៏ចឹងចុច Chrome នេះអូខេនៅពេលដែលខ្ញុំចូលទៅលើ tutuapp នេះហើយយើងមើលទៅលើពាក្យថា regular hand free តែប៊ូតុងមួយនេះវាពណ៌ខ្មៅទេអញ្ចឹងនៅពេលដែលខ្ញុំ select ទៅលើវាវាលុបចេញពណ៌ខៀវវិញហើយខ្ញុំធ្វើការ download នៅ application មួយនេះបាទខ្ញុំចុចពាក្យ downloadបាទវាលោតពាក្យ install តែម្ដងហើយខ្ញុំក៏ click ពាក្យថា install នេះបាទនេះគឺជា Tutu app ដែលខ្ញុំបានធ្វើការ install រួច install Tutu app នេះវាមានទូនាទីសម្រាប់ធ្វើការបង្ហាញនៅ application មួយចំនួនបាទដោយយើងមិនចាំបាច់ចូលទៅក្នុង app store នោះទេបន្តមកទៀតយើងត្រូវជ្រើសរើសយកទៅលើពាក្យនេះ app បាទ select លើពាក្យ appបាទនេះគឺជា application ទាំង game ទាំង application មួយចំនួនដើម្បីបង្កឲ្យមានលក្ខណៈងាយស្រួលគឺខ្ញុំនៅទៅខាងលើហ្នឹងហើយខ្ញុំចុចកន្លែងពាក្យថា search ហ្នឹងហើយខ្ញុំវាយពាក្យថា record screen បាទខ្ញុំវាយពាក្យថា record screen បាទហើយខ្ញុំចុចប៊ូតុង search តែម្ដងបាទនេះscreen recorder នេះបាទអញ្ចឹងដោយសារ application នេះខ្ញុំបានធ្វើការ download រួចវាចេញពាក្យថា open ដូច្នេះអូខេដូច្នេះខ្ញុំសូមទៅបង្ហាញអំពីការប្រើប្រាស់លើ application មួយនេះបាទជាទូទៅយើងឃើញអ្នកទាំងអស់គ្នាតែងតែប្រើនៅ AirShow ដើម្បីធ្វើការ record screen ឥឡូវនេះវាមាន application មួយដែលមិននៅពេលដែលយើង download រួចហើយវាមិនចាំបាច់ចូលទៅលើកន្លែង general ឬក៏ device manager ដើម្បី trust អីញ៉ៃញ៉ៃច្រើនទេគឺ download មកគឺចុចប្រើតែម្ដងបាទអូខេបាទនេះខ្ញុំសូមធ្វើការបញ្យលនៅកន្លែង resolution របស់វានេះគឺវាមាន2 option ឲ្យយើងជ្រើសរើសគឺមាន720និង1080បាទខ្ញុំ select យក1080នេះបាទបន្តមកទៀតកន្លែង audio នេះគឺឲ្យយើងអាច select យកសំឡេងខ្ញុំយកតាម microphone ខ្ញុំអត់យកពាក្យថា device audio ទេបាទបន្តមកទៀតកន្លែងពាក្យថា automatical split video ខ្ញុំ enable វាមកបន្តមកទៀតវាមានលក្ខណៈងាយស្រួលមែនតើនៅពេលដែលខ្ញុំចង់ធ្វើការ record ខ្ញុំគ្រាន់តែចុចប៊ូតុង next មកបាទបាទនេះគឺវាចាប់ផ្ដើម record ឲ្យយើង automatic តែម្ដងបាទនេះខ្ញុំសូមធ្វើការវាឬក៏ខ្ញុំចង់ធ្វើការបើកហ្គេមលេងហើយរិកອດអីតិចតួចអញ្ចឹងបាទបាទនេះក៏នឹងជាការឧទាហរណ៍ដែរខ្ញុំចង់សូមចុចបិទវិញបន្តមកទៀតខ្ញុំចង់ stop record វានេះខ្ញុំសូមធ្វើការវាអញ្ចេះឬក៏យើងអាចលេងឲ្យផ្សេងទៀតខ្ញុំចូលទៅលើ application នឹងវិញនេះបាទគឺខ្ញុំចុច stop នៅពេលដែលខ្ញុំចុច stop នោះពុបគឺវាកំពុងលូតពាក្យ save បាទបាទនេះវាប្រើពាក្យថា the record video have been saved to camera roll បាទខ្ញុំចុចអូខេឥឡូវខ្ញុំសូមទៅមើលវីដេអូរបស់ខ្ញុំតែម្ដងខ្ញុំចូលទៅលើកន្លែង camera roll របស់ខ្ញុំនេះបាទបាទបន្តមកទៀតនេះបាទ camera roll របស់ខ្ញុំអញ្ចឹងខ្ញុំចុចចូលលើនឹងបាទនេះវីដេអូរបស់ខ្ញុំបាទខ្ញុំសាក់ play បាទគឺវាចាប់បាន record ឲ្យយើង auto បន្តិចតែម្ដងបាទ record ទាំងសម្លេង record ទាំង action ដែលខ្ញុំបានធ្វើនៅលើនោះបាទនេះ game ដែលខ្ញុំបានបើកបាញ់មិញតិចតួចអញ្ចឹងបាទបាទនេះក៏នឹងជាការឧទាហរណ៍ដែរខ្ញុំសូមចុចបិទវិញបន្តមកទៀតខ្ញុំចង់ stop record វាបាទសូមអរគុណចំពោះការបង្ហាញអំពី application ដែលថ្មីអាចធ្វើការ record លើ screen iPhone របស់លោកអ្នក